ជានាងក្រុមនឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនិដាយនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយចាស់ដែលមានចំណងជើងថាញាក់សាច់តែឆ្នាំមិនតនដារតេកតុកមកលែកចុះកងត្រៃជាមួយក្រុមហ៊ុនមួយទទួលបានតម្លៃខ្លួនដល់ទៅចាស់តើទទួលបានតម្លៃខ្លួនដល់ទៅប្រមាណនោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា ជ <mí> ាប៉ុណ្ណាជាជាក់ថាប្រិមិត្តភិកច្រើនបច្ចុប្បន្នស្គាល់រួចមកហើយពីតារា TikTok ចាម្នាក់ដែលមានឈ្មោះថាម៉ាក់ល្យដែលបច្ចុប្បន្ននេះកំពុងតែមានប្រជាប្រិយភាពខ្លាំងណាស់ចានៅក្នុងវិស័យសិល្បៈចាជាពិសេសនៅលើបណ្ដាញសង្គមកម្សាន្តនានាចាតែងតែឃើញមានចាតារាស្រីរូបនេះរំជ្រៀងនៅក្នុងនោះផងដែរ ជាជាស្ដាយនៅមុននេះបន្តិចមហាជនជាច្រើនបានមានការភ្ញាក់ផ្អើលចាស់យ៉ាងខ្លាំងចាស់ក្រោយឃើញតារាសម្ដែងស្រីវ័យក្មេងរូបនេះចាស់បានបន្តចុះកងត្រាជាមួយនឹងក្រុមហ៊ុនចាស់ក្នុងស្រុកមួយហើយទទួលបានតម្លៃខ្លួនដល់ទៅចាស់120000ដុល្លារឯណោះចាស់ប្រិមិត្តចាស់នេះជាសំឡេងទាំងស្រុងដែលម៉ាឡេបានបង្ហោះនៅមុននេះចាស់បន្តិច ជាកងត្រាការងារថ្មីជាមួយបងប្រុសចាក្នុងរយៈពេល1ឆ្នាំ120000ដុល្លារតាំងពីទិញមាសពីបងដាណាមកហេងហេងកប់ចាសស៊ូស៊ូអរគុណពុកម៉ែបងប្អូនដែលតែងតែលើកទឹកចិត្តចាប្អូនរហូតមកចាយ៉ាងណាមិញបន្តពីបានឃើញមកលះបងហោះបែបនេះហើយ ព្រះមហាយជិនជាច្រើនបានលួនមួតសរសើរពីតារាស្រីរូបនេះយ៉ាងខ្លាំងចេះដោយសារតែនាងនៅក្មេងសោះតែមានសមត្ថភាពអាចរកលុយបានទាំងម៉ឺនទាំងម៉ឺនចូលហោប៉ៅចេះសូមរំលឹកផងដែរថានៅកាលពីប្រហែលខែមុននេះចេះតារាស្រីរូបនេះក៏ទើបតែចង្កងត្រាជាមួយនឹងថៅកែពេជ្រត្រីដាណាចេះផងដែរហើយពេលនេះនាងទទួលបានដំណ ্লাই ខ្លួន ជា២អ្នកស្រីត្រីដាណាដល់ទៅ100000ដុល្លារឯណោះចា៎ចាតំណតក្រុមការព័ត៌មានក្រេឌីនីងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា